បានគូរិនកថាប្រសូតត្រាស់ដឹងនឹងបរិនិព្វានបរិយាយរហូតដល់ណាចូលក្បួនត្រឡប់ចូលមកវិញណាណានឹងសូមណាណាមុនណាអរប្រគុណណាណាយោមណាឲ្យឲ្យកូននេះមួយគូលៀន មានបោះអត់ ឲ្យកូននេះឲ្យមិនគេអែនោះ ចាស់ មួយទៀត កូនចេញឲ្យចេញចេញ5ចូលទេកូនណាកូនចូលឲ្យបាន5ចូលទៅ ណាចឹងណាផែនរថយន្តណារថយន្តញញោមថយថយឲ្យឆ្ងាយតិចទៅអត់អីទេព្រោះរថយន្តហើយញោមញោមអត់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 មានឲ្យឲ្យឲ្យក្រោយរថយន្តទេឈប់ឈប់ឈប់ផងរថយន្តញោមញោមញោមអត់ទេញញោមអត់ទេអត់អត់មានរថយន្តទាំង3ជាប់គ្នាបើរថយន្តទាំង3ជាប់គ្នាញញោមចាំក្រោយញញោមញញោមបាទជួយជួយមើលការងារហ្នឹងអូខំតើងរថយន្តហ្នឹងពេញធឹងហ្នឹងបាទអត់អត់មានឲ្យឲ្យឲ្យយ៉ាងទេព្រោះរថយន្តទាំង3ជាប់គ្នាចន្លោះគ្នា5ម៉ែត្រណាអ្នកថៃកង់បើកមើលយ៉ាងម៉េចចន្លោះគ្នា5ម៉ែត្រពី1ទៅ1ញាតិញោមចាំស្ដាប់អាត្មាញោមចាំអាត្មាឲ្យជើងទៅចាំជើងទៅដល់ជើងប្រភងប្រផាយហ្នឹងអូអត់ស្អាតទេព្រោះយើងជ្រះថ្លាប៉ុន្តែខ្វះបញ្ញាដល់ជើងទៅអត់សូវល្អណាណាញាតិញោមចង់ស្អាតទេញាតិញោមណាចង់ស្អាតធ្វើតាមអាត្មាទៅស្អាតដែរកុំបជ្រៀតគ្នាកុំដណ្ដើមគ្នាកុំតោងបើយើងមកបូជាប្រគុណព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាបាទហ្នឹងហើយញាតិញោមតំកំតិនបូជាអីញោមញោមតិនបូជាចាំមកវិញញោមដល់បាទចាំបូជាចាំមកវិញហើយរថយន្តបើកចន្លោះតែមិនបានប្រហែលជា5ម៉ែត្រម្នាក់ណាមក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 ណាបាទចាំមកវិញចាំបូជាញាតិញោមបាទអត់ទេញាតិញោមក្រៅបត្រៃបេដកអត់មានកិនឲ្យញាតិញោមទេបើអត់ទេបើអត់កិនឲ្យទេញាតិញោមកុំកិនញាតិញោមញាតិញោមក្រៅបត្រៃបេដកហើយនៅខាងក្រៅនោះបានបានចាក់ចិត្តណាផែនយុវជនណាផែនយុវជនណាផែនយុវជនមានយ៉ាយុវជនសមាគមនិស្សិតបញ្ញវន្ត យើងត្រៀមត្រៀមលក្ខណៈយើងចេញចេញមក ទៅឯនៅចង់សាញ់ប្រជាចេញមុនគេអត់ស្ដាប់មេស្ដាប់ក្រោយហ៎បាទបាទទី2យុវជនសសយុកខេត្តណាយុវជនសមាគមនិស្សិតបញ្ញវន្តក្មេងវត្តយុវជនសសយុកខេត្តយុវជនកាកបាទក្រហមណាយុវជនស្រឡាញ់សន្តិភាពយុវជនកាយរិទ្ធខេត្តបាត់ដំបងយុវជនកាយរិទ្ធនារីខេត្ត ឲ្យចូលចូលក្រោយ ណាចឹងញាតិញោមចាំក្រោយទៅគង់តែបានចេញទេញោមបើយើងរៀនខ្លួនហើយទៅមើលដល់តែបានអីស្ទះខាងមុខវិញញាតិញោមនោះឃើញទេហើយដល់ញាតិញោមបជ្រៀតទៅទៀតហើយកូនកូនទៅទៀតចឹងរៀបចំអត់នេះទេបើវាតាក់ខាងមុខឬក៏អីតាក់ខ្សែ